បើសិនជាចង់ខ្លាយចិមេដឹកនាំលោកឲ្យអត់ធ្មត់ដូចច្រើនដូចอาดัมមានប្រសាសម៉េចអញ្ចឹងកម្មឧសាអន់ចិត្តពេកណាជុំកាលគេថាឲ្យມັນតិចតួចណាជុំកាលរឿងច្រើនអញ្ចឹងអត់ធ្មត់ខ្មាច់ជូនភៀបចិមេដឹកនាំតាមបែបពុទ្ធសាសនាទី1ខមាលោកឲ្យអត់សក្តីអត់ធន់លុយអត់ធ្មត់ទៀត អត់មុតនេះមិនមែនជាសញ្ញានៃការចោះចាញ់ទេអស់លោកកលែងរឿងខ្លះវាមិនមែនយើងអ្នកសម្្រាច់ណាវាមានហេតុច្រើនអញ្ចឹងបានភៀបភៀបទៅអ្នកដឹកនាំលោកអើយអត់មុតអត់មុតរឿងច្រើនណាហើយបើស្ដាប់ប្រវត្តិអ្នកអស់លោកធំធំអីទាំងអស់ពីអ្នកប្រាជ្ញអីធំធំសិតតែឆ្លងកាត់ឆាកជីវិតដល់លំបាក ដល់លំបាក់អញ្ចឹងយើងក៏មិនតន់ឆ្លងនឹងលោកថាបើសិនជាចង់ខ្ល้ายយ៉មីដឹកណំលោកឲ្យអត់ធ្មត់ដូចច្រើនដូចอาดัมមានប្រសាសម៉េចអញ្ចឹងកុំឧសាអន់ចិត្តពេកណាជុងកាលគេថាឲ្យมันតិចទៅជុងកាលរឿងច្រើនអញ្ចឹងអត់ធ្មត់อาดัมមានរឿងមួយ ៥ដ ाब រេនិមន្តដ ाब រេដ ाब រេទៅវាវែងផ្លូវវាដាច់ស្បៀងស្បៀងនៅជួភ្នំកវ៉ាញវាមិនវិញរហូតទេវាលឹះពីតម្រូវវាបាត់ផ្លូវបាត់ដានទៅអស់ព្រះនៅថ្ងៃចុងក្រោយអាថ្ងៃពីរថ្ងៃនោះមនុស្ស ដឹងថាអស់ស្បៀងហើយត្រូវចេញពីព្រៃហើយផុតពីថ្ងៃបើចេញផុតទេអាចងាប់ឬក៏អាចគ្រោះថ្នាក់អញ្ចឹងមនុស្សចាប់ផ្ដើមខ្ជាយរសរៀងខ្លួនមានន័យថារស់រៀងខ្លួនមានន័យថាម៉េចរបស់ណាដែលអាចចែកបានឈប់ចែកហើយព្រោះតាមព័ត៌មានមកថាយើងអស់ស្បៀងហើយហើយវាឃើញអស់ស្បៀងមែនអញ្ចឹងពេលនោះហើយភៀបចំមេដឹកនាំរបស់ក្រុម អាអាត្មាគួរនិយាយយ៉ាងម៉េចហើយមនុស្សប៉ះគ្នាអត់បាននេះនិយាយលើសតែ5 6ម៉ាត់ឆ្លោះគ្នាបងព្រោះនៅក្នុងប្រៃមិនវិញអាត្មារៀនពីភាពជំរិតណោមនៅក្នុងព្រមមួយថាមនុស្សជាតិ20នាក់មើលមុខគ្នាលេងចង់ចាំហើយនិយាយលើសអត់បានសូម្បីតបកាត់ភ្លើងក៏ឆ្លោះគ្នាដែរណាខកគ្នាភ្លាមណាអាត្មាថា នៅពេលដែលមានវិបាកកើតឡើងគឺភាពជាមេដឹកនាំនេះដាច់ខាតត្រូវតែធួនចិត្តភាពអត់ធ្មត់អាត្មាប្រើធូរមួយប្រឡេយមួយគឺអត់ធ្មត់มันនិយាយប្រើភាពมันមត់มันក៏គឺជាចំណ្លាយដើម្បីបងក្រាបរឿងទាំងអស់នៅក្នុងក្រុមបានផល was some day ម៉ានអញ្ចឹងភាពអត់ធ្មត់នេះសំខាន់ណាស់សំខាន់ណាស់ហើយភាពអត់ធ្មត់នេះក្មួយនឹងស្គាល់រសជាតិនៅពេលដែលក្មួយត្រូវគេនៅពេលដែលក្មួយជួបនៅរឿងទាំងអស់នោះថាតើការអត់ធ្មត់នេះវាលំបាកប៉ុណ្ណាទី2ត្រូវមានសក្តីភ្នាក់រលឹកជារឿយៗ អស់ຫມົດហើយទី2រលឹកញាក់រលឹករឿយរំលើមើលក្នុងការដឹកនាំនឹងឲ្យបានឧស្សាហ៍មើលគ្រប់ជ្រុងជ្រោយទាំងអស់ទី3ឧស្សាហ៍ខ្នះខ្នែងមានន័យថាមិនដឹកនាំនេះត្រូវមើលទៅអស់ខ្នះខ្នែងມັນខ្ជិលទេណាມັນខ្ជិលទី4ចេះចែករំលែក ធ្វើជាមេបទារបស់នឹងធ្វើទទួលទានបានតែ9នេះហើយយើងមានអ្នកគ្នា10អ្នកមេនឹងត្រូវហូបក្រោយគេបាត់បានបានទទួលក្នុងការគោរពបានសំជាភៀកជាមេដឹកនាំចៃរំលែកអត់អាចអត់អាចយើងមុនគេបានទេអានឹងភៀកជាមេដឹកនាំដល់ពិតប្រកាសចៃរំលែក ណាស់គាត់ធ្វើម៉េចអត់ចែករំលែកណាទី5ត្រចេះអណិតអាសូរធ្វើជាម៉េចມັນអាចມັນល្អចំពោះអ្នកនៅក្រៅមកវត្តណាប៉ុន្តែការអណិតអាសូរមេត្តាត្រូវតែមានបញ្ញាបើសិនជាមេត្តា ចំពោះមនុស្សហើយអត់មានបញ្ញាគ្រោះថ្នាក់ហើយដូចជាករណីរឿងមួយលោកពញ្ញុលដូចយើងមានមេត្តាអ្នកខ្លះណិតលោកពញ្ញុលថាអញ្ចេះមេត្តាអត់បញ្ញានឹងមានន័យថាម៉េចដូចជាមានបរិសុទ្ធម្នាក់គាត់មានចិត្តល្អក៏គាត់កាត់ដើរទៅប្រៃគាត់ឃើញពស់វែងវាអត់ចំណៃស៊ីមាតិពីតិហើយវាស្គមឃើញស្នោសัตว์លើកសัตว์យោមក ឲ្យផឹកទៅដោះគូឲ្យស៊ីហើយដេកក្រេជាមួយស្អែកឡើងបរោះនោះរឹងបណ្ដោយគេហៅថាមេត្តាអត់បញ្ញាសម័យបច្ចុប្បន្ននេះឃើញមួយចំនួនមេត្តាបេតាមានមេត្តាចំពោះកូនតែមេត្តាបេតាខ្លះអត់មានបញ្ញាក្នុងការចិញ្ចឹមកូនទេឲ្យគ្រប់យ៉ាងទៅកូនក្មេង ឲ្យទូរស័ព្ទឲ្យលុយឲ្យអវ័យវ័យទាំងអស់ដែលជាការដុតកំឡួយនិភាពអស្ចាររបស់កុមារដោយគាត់គិតថាបើឲ្យគ្រប់យ៉ាងវាឆ្លោះបញ្ចាំងអំពីឋានៈរបស់គ្រូសាស្ត្រនៅក្នុងសង្គមដែលការឲ្យយ៉ាងដូច្នេះឈ្មោះថាការបំលែងនៅអវ័យគ្រប់យ៉ាងរបស់កុមារនោះនេះឯងគេហៅថាមេត្តាដែលគ្មានបញ្ញាកូនអាយុ3 4ដប់ហើយ អ្ងွားយហូបបាយហេម៉ែអាតម៉ាអត់ទេហើយតើមកម៉ាត់អត់មកអត់បានទេណាធ្លីចុងដូងលោះឯងអ្នកស្រុកស្រែមិនទៅម្ដាយថ្បាទេម្ដាយទាំងអស់សម័យនោះមិនឲ្យខ្ញុំមិនអ្ហាតែប៉ុណ្ណេះនោះចាប់ប្រាំងវាស្រែនោះមែនអ្នកខ្លះកត់គំរឹះកូនពេកអាហ្នឹងគេហៅថាបញ្ញាមេត្តាអត់មានបញ្ញាបញ្ញាទី6 ចេះរំពេយមើលខុសត្រូវអ៊ីខានាមើលខុសត្រូវក្នុងក្រុមក្នុងភាពជាមេដឹកនាំក្នុងនេះគឺការដឹកនាំតាមបែបពុទ្ធសាសនាអញ្ចឹងថ្មាជុំទី1ចិត្តចិត្តរបស់ក្មួយណាមានតាការសម្ដែងចិត្តថាចង់ធ្វើអីទេ ទៅអាចឆ្នៃពីរឿងចង់នឹងទៅស្អីទៀតបានបើអត់មានឆន្ទៈទេគឺអត់ហើយអាត្មាអត់ជឿទេអ្នកខ្លះគេថាជំនឿចិត្តជីវិតប្រកាយលើគេលពភពលោកអ្នកខ្លះថាជំនឿចិត្តចិនអ្នកខ្លះគេថាជំនឿនេះអាត្មាមិនជឿទេមកជឿទេមិនជឿថាមនុស្សប្រកាយជាមនុស្សទេបើបើជឿជឿថារបៀបអប់រំមនុស្សប្រើវិធីសាស្ត្រណាល្អជាងវិធីសាស្ត្រណាអាត្មាជឿតែបើ មនុស្សផ្នែក2ទេជៀក2អញ្ចឹងគាត់តែខោគ្នាមួយផ្នែកទូចមួយផ្នែកធំប៉ុណ្ណឹងហើយមួយសក់កកមួយសក់ខ្មៅប៉ុណ្ណឹងថាប៉ាកាយជិះនេះមិនជឿទេមិនជឿទេអញ្ចឹងអាខ្មៅយើងខ្លះភ័យខ្លាចតែគេមិនថាអេងឆ្លាតនាំនេះដើរកាត់គេនេះកាត់នោះអីទាំងអស់ដល់ខែរដូវអញ្ចឹងនាំនេះដើរកាត់នោះនាំកាត់នេះនាំកាត់នោះណាអត់នេះស្មានមិនជឿទេវាកាត់ចេញតែអំពីការអប់រំទេហើយអប់រំនឹងមានតែផ្ដាំចេញដំបងអំពីចិត្តហ្នឹងឯងទី2 គឺនិយាយអំពីបច្ច័យគតិក្នុងការដឹកនាំដល់នាំមាន2ទីមួយគឺស្តីបច្ច័យគតិក្នុងការដឹកនាំទី2ទៀតគឺទាក់ទងនឹងផ្លូវផ្លូវចិត្តពីរហ្នឹងត្រូវតែដើរតន្តឹមគ្នាបើយើងមានឆន្ទៈហើយយើងគ្មានបច្ច័យគតិក៏ត្រូវមរុខដែរតែបើមានបច្ច័យគតិហើយអត់ឆន្ទៈក៏ត្រូវមរុខដែរអញ្ចឹងគួយត្រូវការពីរក្នុងការត្រៀមខ្លួនសម្រាប់ដឹកនាំទៅថ្ងៃអនាគត